អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញ្ញូអុកសកុនកញ្ញានិយាយបែបនេះក្នុងថ្ងៃកំណត់លោកខេមរៈស្រីមុនចាថាតើអុកសកុនកញ្ញាបាននិយាយបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា កំពូលតារាចម្រៀងលំដាប់ប្រទេសប្រចាំផលិតកម្មហងមាសលោកខេមរៈស្រីមុននិងអ្នកនាងអុកសកុនកញ្ញាបានចាប់ដៃគូគ្នាចេញបទចម្រៀងដ៏មានអត្ថន័យស្រស់ផូរផង់អុកសកុនកញ្ញាបានធ្វើការបង្ហោះរូបភាពរួមមិត្តសម្លាញ់ក្នុងវិថីចម្រៀងលោកខេមរៈស្រីមុនក្នុងឱកាសថ្ងៃកំណើតយ៉ាងភ្ញាក់ផ្អើលពីសំណាក់អ្នកគាំទ្រជាមួយនឹងពាក្យពេញដ៏ស្និទ្ធស្នាលមិនធ្លាប់ឃើញពីមុនមកឡើយ តារាស្រីដែលជាប្អូនថ្លៃថៅកែហងមាសបានរៀបរាប់ឲ្យដឹងកាន់តែច្បាស់ទំនាក់ទំនងរួមនឹងស្រីមុនថាថ្វីត្បិតតែយើងជាមិត្តតែគ្មានឱកាសបានជុំគ្នាក្រៅពីម៉ោងធ្វើការតែយ៉ាងណាក៏មិនដែលភ្លេចគិតពីសុខទុក្ខគ្នាឡើយហើយខ្ញុំនៅតែចាំថាខ្ញុំមានមិត្តម្នាក់ចាំផ្ដល់កម្លាំងចិត្តនិងជាអ្នកគាំទ្រខ្ញុំគ្រប់ពេល រីករាយថ្ងៃកំណើតមិត្តល្អរបស់ខ្ញុំសកុនកញ្ញាតារាចម្រៀងកូនមួយត្រួយជីវិតមានឈ្មោះថាឆលីបានថ្លែងនៅចុងបញ្ចប់នៃសំណេរខ្លួនពីការជូនពរថាសូមឲ្យអ្នកទទួលបានអ្វីៗគ្រប់យ៉ាងដែលជាបំណងប្រាថ្នាឈប់អន់ចិត្តទៀតអូខេចាស់ចាស់ហើយបន្តពីឃើញសារបែបនេះធ្វើឲ្យមហាជនជាច្រើនបានចូលខមមិន ជូនពរថ្ងៃកំណើតលោកខេមរៈស្រីមុនហើយអ្នកខ្លះទៀតក៏បានចំអនលេងដល់អ្នកនាងអុកសកុនកញ្ញាផងដែរចាក្នុងថ្ងៃខួបកំណើតរបស់លោកខេមរៈស្រីមុនអ្នកនាងអុកសកុនកញ្ញាដែលជាមិត្តរួមអាជីពបានបង្ហោះសារជូនពរដែលតាមរយៈអត្តន័យនេះហាក់បីដូចជាពួកគាត់ស្និទ្ធស្នាលនឹងគ្នាខ្លាំងណាស់ដល់ថ្នាក់ហ៊ាននិយាយថាចាស់ចាស់អស់ហើយឈប់អន់ចិត្តទៀន ចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបាញ់ចែងមតិម្នាក់មួយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរំកិនដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លែៗជាបន្តទៀតសូមអរគុណសូមគោរពលា